អីជាតិដែរបង ជាតាអាមន់ខ្លួនឯងឆ្ងាញ់តាបងតែខ្ញុំថាឆ្ងាញ់ឆ្ងាញ់ហើយចង់ដូចឈ្ងុយហើយដាក់មួយខ្ញុំដាក់មួយទៅពិបាកចិត្តពិបាកហួសនឹងថ្លែងពិបាកចិត្តម្នាក់ឯងគ្មានអ្នកដឹងដើម្បីបំបត្តិភាពពិបាកចិត្តខ្លះមានតែស្ងោមន់មួយឯងដាក់ស្រាកន្លះលីត្រផឹកយល់អើយផឹកម្នាក់ឯងដូចមិនសូវសមសោះអីបងប្អូនផផមាន2នាក់ហេទេហៅបងមកផឹកដែរអេទូរស័ព្ទហ្នឹងក៏ទេមិនចង់ចូលទេឥឡូវដូចម៉េច បុគ្គលគ្រប់រូបមានអាយុចាប់ពី3ឆ្នាំឡើងត្រូវទៅចាក់វ៉ាក់សាំង COVID-19 ទាំងឥឡូវបងនិយាយបងឯងរៀងតនេនៅ អាមានឃើញពងអង្គុយលេង និយាយអាគេហដ្ឋានយើងហ្នឹងណាបង អាមិន ឥឡូវហ្នឹងកំពុងមានកម្មវិធី កម្មវិធី ហើយកម្មវិធីហ្នឹងខ្ញុំអ្នកបង្កើតឡើងខ្លួនឯងហ្នឹងបងឯងមកជុំកម្មវិធីខ្ញុំមាន2នាក់យើងឯង អាបងយ៉ាងទីទៅដល់ បាទបានអញ្ចឹងបងម្យ៉ាងដែរគេថាពេលខ្លះខូចម្នាក់ឯងវាពិបាកតែបើមានបងប្អូនហើយបងប្អូនក៏ខូចអានឹងដើមមួយគ្នាត្រូវហ៎ដាក់មុនមួយហ៎លឿនណាបងតែភ្លាមមកភ្លាម អាចូលមានស្អីអា មន់មួយបង កម្មវិធីស្អី បាទ កម្មវិធីស្អី កម្មវិធីចង់ផឹក ណាលេងគឺខ្វះកលុកទៅមកអា កម្មវិធីមនុស្សយើងដែលបង្កើតទៅ ជុំចាក់សិតមន់ទៀតអា មន់អាសាច់អានេះលូកមន់គេទេខ្ញុំមិនមែនលួចណាបងមុខខ្ញុំនឹងធ្វើចោល តែបានមកពីណា លួចម៉ែលួចគេខ្លួនឯងលួចទេ អានេះអីថោកទៀតអាលួចមន់គេមិនហ៊ាននេះហ៊ានតែលួចមាត់ខ្លួនឯង យើងលួចតែបោះខ្លួនឯងទៅលួចអីបោះគេ ណែសាក់តិចមក អីជាតិដែរជាតាអាមន់ខ្លួនឯងឆ្ងាញ់តាបងតែខ្ញុំថាឆ្ងាញ់ឆ្ងាញ់ហើយចង់ដូចឈ្ងុយឥឡូវដាក់មួយខ្ញុំដាក់មួយទៅ អេដាក់មកអញមកពីចង្ងាយសុំឯងបណៃអញ ហើយខ្ញុំផ្នែកថ្ងៃមួយសិនចាស់គឺដាក់តិចណា ទៀតអាវ៉ាជាតិ អាហ្នឹងកាចណាយើងផាត់វាច្រើនច្រើនអត់កើតទេ ដាក់ផ្លូវមួយវ៉ា ខ្ញុំដាក់តិចតិចដែរហ្នឹងវាដាក់ច្រើនទេ វ៉ាឃើញសាច់មាន់ឯងស្រាប់ប៉ុណ្ណឹងផឹកមិនខ្វះមាន់មួយ អើយដាក់ច្រើនពេកដាក់ល្មមល្មមបានហើយព្រោះយើងវានិយាយទៅខ្ញុំហៅថ្ងៃមកផឹកនេះវានិយាយទៅដូចផឹកលើកចុងក្រោយអញ្ចឹងណា លើកចុងក្រោយណាអើយ។